Roots at high jet lotted, and not that next young pig, die jim pet lake, tung has a prompiment the la. Penny, look jim till in si may, chen mok braka, chui tavica, the charons and touch on top of day. Net proper up and ice and cum, but do chee put my own, stook cap shap aja clang, crowd pee, net near kyung, chen mok lie down the knight brakata cloon, side ton hurry, nunk me lot the peep knong carrot, loy song. ទឹកម្ចាស់បំណុលទី2ដែលទឹកប្រាក់ចម្ពាក់គេនេះមានរហូតទៅដល់50 7ម៉ឺនដុល្លារឯណោះនៅមុខមហាជននិងបងប្អូនអ្នកសារព័ត៌មានច្រើននៅនាងខ្ញុំបានបញ្ជាក់ច្បាស់ថាបំណុល២តូចមកធំនេះអរិយាពេលបីឆ្នាំហើយផ្ដើមឡើងដោយមួយមុខគត់គឺចង់បានកិត្តិយសការដែលចង់បានកិត្តិយសហ្នឹងគឺខ្ញុំខ្ចីលុយគេយកមកដើម្បីរកស៊ីនិងដើម្បីពង្រីកមុខរបរ ពេលដែលមុខរបរនឹងរីដដាលបានបន្តិចបន្តួចខ្ញុំអត់ទាន់យកទៅសងគេទេខ្ញុំយកទៅទិញឡានទិញផ្ទះគ្រឿងអលង្ការដើម្បីលម្អខ្លួនដើម្បីកិត្តិយសឲ្យគេមើលមកថាខ្លួនមានថាខ្លួនហឺហាហើយកាលណាដែលយើងមានកិត្តិយសមានលុយមានឡានមានផ្ទះមានគ្រឿងអលង្ការពាក់ច្រើនដៃហើយគឺថាក្រេឌីតរបស់យើងខ្ពស់ទៅតាមនឹងដែរតែខ្ញុំអត់បានគិតពីអ្វីទាំងអស់នោះសុទ្ធតែជា កាបងរំលោះអញ្ចឹងពេលដែលតល់ទប់លែងជាប់គឺបងតែការរហូតដល់ខ្ចីពីប្រាក់តូចប្រាក់ធំអីទាំងអស់គឺនៅតែការក្រោយពីដឹងរឿងនេះភ្លាមលោកជំទាវអៀនស៊ីមីបានប្រកាសជួយអ្នកនាងខ្ញុំនៅទឹកប្រាក់រហូតដល់ទៅ700ដុល្លារណោះលោកស្រីបានបញ្ជាក់ខ្លឹមសារថានាងខ្ញុំបានឃើញព័ត៌មានហើយដូច្នេះនាងខ្ញុំជួយបន្តិចបន្តួចនេះជាទឹកចិត្ត ទោះបីយើងមិនធ្លាប់បានជួបមុខគ្នាក្រៅផ្ទាល់ក៏ដោយសូមជូនពរសំណាងល្អនិងរឿងមុំឡើងគ្មានអ្នកណាចង់ជួបរឿងបែបនេះនោះទេបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា